គេថាញញួរដំកែវកែវនឹងបែកហើយបើញញួរដំដែកដែកនឹងคล้ายទៅជាអាវុធមនុស្សខ្លះប្រៀបដូចជាកែវអញ្ចឹងខ្លួននៅខ្វះខាតខ្លួននៅល្ងឹតល្ងងតែប៉ះមិនបានទេនិយាយមិនបានទេ ធ្វើខុសគេស្ដីឲ្យតិចតួចអន់ចិត្តខឹងគុំគួនអត់ហ៊ានទទួលយកគំនិតពីគេទេខ្លាចគេថាអន់ទាំងដែលខ្លួនឯងនឹងអន់មែនឈើប្រណិតប៉ុណ្ណាក៏ដោយ បើជាងមិនទម្លុះកែច្នៃទេ វាគ្រាន់តែជាឈើគ្មានតម្លៃម្ដងពេជ្រទឹកល្អប៉ុណ្ណាក៏ដោយ បើសិនជាជាងមិនឆាបមិនច្នៃវាទេ វាគ្រាន់តែជាដុំថ្មម្ដុំប៉ុណ្ណោះបើសិនជាយើងមិនចេះយើងនៅខ្វះខាត យើងត្រូវចេះរៀនទទួលយកការពិត ហើយបើកចិត្តទទួលយកការណែនាំពីអ្នកដទៃអានឹងបានរីកចម្រើនទៅមុខលឿនកុំខ្លាចគេថាយើងអន់បើយើងអន់មែនកុំខ្លាចគេស្ដីឲ្យតិចតួចវាអត់ស្លាប់ទេបើសិនជាគេមានចេតនាល្អជាមួយយើងអ្នកសំណាងហើយដែលមានគេស្ដីប្រដៅណែនាំបង្ហាញផ្លូវហើយនឹងតាមដានការងារយើងជាប្រចាំអ្នកសំណាងយួរតែមែនតែនគេនៅស្ដីគេនៅថាអ្នកជាមនុស្សមានសំណាងហើយក្រែងថ្ងៃណាមួយគេឈប់ថាគេឈប់និយាយគេឈប់ណែនាំកុំបន្ទោសថាគេអត់ប្រាប់អត់មានអ្នកណែនាំអត់មានអ្នកប្រាប់អត់មានអ្នកបង្ហាញផ្លូវអាហ្នឹងកុំបន្ទោសគេអសោះ ខ្លែងហោះបច្រាស់ខ្យល់បានហោះទៅលើបានខ្ពស់ហើយមនុស្សត្រូវប្រឈមនឹងការឈឺចាប់ខ្លះទើបវារីកចម្រើនទៅមុខលឿនពីពេលនេះតទៅបើសិនជាយើងមិនចេះយើងល្ងងត្រូវរៀនទទួលយកគំនិតពីអ្នកដទៃជីវិតមនុស្សម្នាក់ៗមានតម្លៃមែនតើតែបើសិនជាគេចំណាយពេលវេលានៅក្នុងជីវិតរបស់គេមកជួយជ្រោមជ្រែងជីវិតរបស់យើងយើងជាមនុស្សសំណាងបំផុតនិងមានឱកាសធំបំផុតដែលមនុស្សដទៃទៀតមិនប្រកាសថាបានឱកាសដូចយើងទេ។